จายรูปกายយើងនេះឯងសង្ខារតាំងតាញមិនទៀងតត់ណែតែងកើតឡើងហើយវេនឹងខ្ចាត់រលរូបមនុស្សសត្វណែសឹងដូចគ្នាខាន់ប្រាំរស់មេញតែងមានទុកមេពុំសើបានសុកសពវេលាកើតចាំងជឿស្លាប់ជាធម្មតាកំរនរណាកិច្ចវែងបានអនត្តារូបនិងគ្មានមំមួនណែអើយព្រោះមិនមែនខ្លួនមិនមែនប្រាណែមិញបាំងសងអើយស្កូវខត់មិនណេបានកើតក្តៅពុំខ្សាណេអើដល់ដួងចិត្តលោះរូបនុងស្លាប់
ទៅជាខ្មោចញេយអើយធំក្លិនអាសោអុយពេកពិតណេកំរណោណាហេអន្តើចិត្តគេតាញ់ហេផិតណេបើមករលេគនីមិនហ៊ានទុកខ្មោចនុងយូរថ្ងៃអើយลาดแกร่งจ้องอะไรดอลกรีฮีนำโยงเตกับเรบជាក្នុងទីនានាហើយជាឋានស្ងាត់ពួកមិត្តសំឡាញ់សាច់ញាតិផៅអើយអើយសង្ឃតាសុបសៅសយសក្តាត់ណេខ្ញុំស្ដាយរូកាយបីកំណាត់ដែលប្រត់ប្រាំងបាត់ណេចាស្នាហាសង្ខាសពសัตว์តែងសូនសងអើ
សូនរូបសូនឈ្មោះយោសង្កដាសូនដូនសូនចៅផៃពងសាសូនដូនសូនតែអត់មានសល់សូនទាំងម៉ែឪប្តីប្រពន្ធណែយ៉ាសូនទាំងត្រាប់ទន់ធ្លាប់ថ្កាងថ្កល់លេយរលីជាដីទឹកផ្លើខ្យល់សពសត្វសាកលលែហើយក្នុងត្រៃភពបាដឹងថារូបនិងមិនទៀងពិតណែយយគួរតារិងកិតរកកៃប្រឹងសាងកុសលអយរលេថ្ងៃជាផលកំរៃអេតែខាងនេះគួខំឲ្យទីនរាំងសាសលេយយរៀនធកុំខ្ជិលធ្វើរីអីមីអីអី
បានមិនអើយផ្លាត់តែអបាយសុខចិត្តសុខកាយឯក្មេនຕົកអើយកាគួហាត់ពុតកាយវិជាចិត្តណែយឲ្យបានសុចចរិតរលរូបាលុះដល់បំឯផុតជាកាពីຕົកខែហើយកណ្ដុងភពមេបីកំអោយតាំងចិត្តកើតប្រមាទណែយអើយហឺហាហួងខ្នាតផ្លិចស្មារតីអើយព្យាយាមលះងៃកាមជាលោកកៃទើបបានសាច់ក្តីអើយសុកខ្សែមខ្សានមួយទៀតធរណាដែលនំសัตว์ណែយឲ្យកាត់ងប់ស្ងាត់កណ្ងសិនដានគួខំរិះងែកិតរៀនអោបាន
ពីស្ថានេសង្សារវត្តធនងជំងធំមែងសង្វេចញេយអើយលោកបានបែងចែកតាមកំណត់នេះ8ប្រការពេតប្រកតសូមថ្លែងតាមបទនេះព្រះបាលីអោសព្ពត្រិយរេយគូស្នេហាអបដាច់ចងវេរីអំស្រាងស្រានយយប្រើព្រៀនកំមើយណាអាចកាច់សាអាមានយបាញ់បប្រានអើយបានវេទនីបើចង់បានផ្លុកអត្ថាថ្វៃអដាច់អីប្រើព្រៀនមកប្រហាឲ្យបងចុកអើយចាប់ឈើក្លោចសាតនីចិត្តណាស់អើយសុផាត់ទីអើយដាច់នាងមិននឹកក
គ្រាកំសត់ណាយអើយកាដំរៃរត់មកគីកាយងយបងអត់ខខៅនឹងនាងអើយឡើយអើយឲ្យព្រានរងអើយអើយមកបាញ់បងណាស់ហើយចង់បងផ្ដាំតែនេះឲ្យព្រានណាយអើយបាបអូនស្រីបានផ្លុកបងហើយអើសក់ងើយសានប្រលឹងអើយអើយអើយបងលីសិនហើយអើស្លាប់អីលូវអោព្រានសណន្ដោចលីលីយអើយ7ថ្ងៃណាឲ្យដល់ពៅអើយហើយប្រាប់បនណៃដាំការាំងអើយជ្រៅអើយតុបតស្រូវអើយបងគ្មានទេថាបើបងឲ្យផ្លុកដល់ស្រីអើសូមកាត់អាឡ័យអណាមិអស្នេហ៍ខ្លួនបងស្លាប់មកច
ចង់អត់ណែថាអត់ទេឲ្យតាបានត្រាស់ណែព្រះពុទ្ធណើយហោងព្រះអរិយមេត្រីដែលគង់នៅឋានតុសិតទេវលោកជាន់ទី4នឹងចុតិចៈទេវលោកមកបដិសន្ធិនៅក្នុងព្រានប្រោហិតរបស់ស្ដេចចក្រពត្តិដែលនៅគោលពរិញ្ញស័យសប្ដថ្ងៃណាទៀតសប្ដថ្ងៃក៏មានឈ្មោះពរិញ្ញស័យចឹងដែរត្រង់តែតាមភាសាស្រុកគេហ្នឹងហៅថាវារាមសីនឹងមាននៅសប្ដថ្ងៃប្រទេសឥណ្ឌាហ្នឹងសម័យព្រះសម្មាសម្ពុទ្ធក៏ជាពរិញ្ញស័យហ្នឹងដែរដែលប្រជាស្រីព្រះអង្គទ្រង់ប្រាសសម្ដែងនៅព្រះធម្មចក្រកបវត្តនសូនៅព្រៃអិសិបតនៈមេតេយវ័នហ្នឹង7គីឡូពីទីក្រុងពរិញ្ញស័យហ្នឹងព្រៃអិសិបតនៈមេតេយវ័នពីដើមឥឡូវហ្នឹងមានឈ្មោះថាសារមេតនឹងទីក្រុងពរិញ្ញស័យនេះឯងតំណតទៅក្នុងកាលនោះមានឈ្មោះថាកេតមតីទៀតដែលជាទីក្រុងមានព្រះចៅចក្រពត្តិមានស្ដេចចក្រពត្តិហើយក្នុងកាលនោះប្រោហិតរបស់ស្ដេចចក្រពត្តិនឹងគឺជាព្រាហ្មណ៍ជឿដ៏ធំកៃលែងមានភរិយាឈ្មោះនាងព្រមវតីនេះហើយគឺជាទេពបិតាព្រះមេតានៃព្រះអរិយមេត្រីណាទៀតក្នុងសម័យនឹងគឺមនុស្សមានសភាពសក្ដិស្រួលច្រើនណាស់ផែនដីនឹងក៏ស្មើគ្នាដោយច្រើនកន្លែងប្រៀបដូចដូចជាផ្ទៃស្គរមានស្រូវសលៃដោះឯងឯងដោយអំណាចពុទ្ធានុភាពសម្ពុតខោអាវអាចនាំយកពីដើមកាប់ប្រព្រឹត្តមកស្លៀកពាក់បរិសុទ្ធស្អាតដោយទេវបុត្រស្ត្រីស្អាតដោយទេពអប្សរាទាំងមនុស្សក្នុងកាលនោះមិនសូវមានជំងឺរោគាជាតិអីទេគឺតាំងនៅក្នុងពុទ្ធានុសតិជានិច្ចកាលនឹងគឺព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងបានសម្ដែងណាទៀតគឺតាមនៅក្នុងដោយច្រើនគឺពុទ្ធានុសតិតែម្ដងមនុស្សទាំងអស់ព្រោះទទួលអានុភាពអំពីព្រះសម្មាសម្ពុទ្ធព្រះអរិយមេត្រីក្នុងផែនដីយើងនេះណាទៀតអស្ចារ្យណាស់នឹងអញ្ចឹងហើយព្រះអរិយមេត្រីទៀនមានពលិឆោតប៉ុនរាំងស័យបញ្ចេញអំពីព្រះវរកាយរបស់ព្រះអង្គដោយទានបារមីដែលព្រះអង្គទ្រង់បំពេញណាឆោតប៉ុនរាំងស័យនឹងមានរស្មីខ្សែឆ្លុះទៅដល់10,000ចក្រវាលទៀនមិនមែនខ្សែជិតទេ10,000ចក្រវាលហើយពលិនោះឱភះព្រាបុកព្រាបដីដូចជាទឹកមាសដែលគេបាសាអញ្ចឹងគ្រប់សង្កត់នៅពលិព្រះអាទិត្យព្រះច័ន្ទទៅទៀតនឹងដែលមនុស្សទាំងឡាយសង្កល់យកដោយគ្រាន់តែសំលេងសាក់ត្រៃខៀវខ្ញាចូលត្រនំឬក៏ការឈូកការឈើក្តោបទៅតែប៉ុណ្ណោះហើយនឹងពេលព្រឹកដោយអាស្រ័យសម្លេងភាសាប្រសិទ្ធចេញចាក់ត្រនំហើយនឹងការឈូកការឈើរីកគឺសម្គាល់ជប់នឹងថ្ងៃដោយអាស្រ័យការពេលវេលានឹងនៅលើសត្វនៅលើការឈើអីទេព្រោះពន្លឺព្រះសម្មាសម្ពុទ្ធសត្វផ្សាយទៅជានិច្ចនិរន្តរបារមីរបស់ព្រះអង្គព្រះអរិយមេត្រីដែលព្រះអង្គបានកសាងនៅទានបារមីក្នុងកាលដែលកន្លងមកហើយនោះពីព្រោះព្រះអរិយមេត្រីដែលលោកកសាងនៅបារមី10មានទានបារមីផ្សេងបារមីជាដើមណាទានព្រះអរិយមេត្រីនឹងប្រកបនៅក្នុងបារមីមួយក្រៃលែងខ្លាំងខ្លាបារមីមួយនោះគឺទានបារមី
ដែលព្រះសិរីបុត្របានទូលសួរព្រះរាមាវជាបបិទ្ធព្រះអង្គដោយចម្រើនតើការប្រព្រឹត្តទៅដោយទានបារមីប្រកបខ្លាំងក្លាជាបារមីដែលទីនោះមានប្រការដូចម្តេចបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់សម្ដែងក្នុងអតីតជាតិរបស់ព្រះអរិយមេត្រីដែលយើងហៅថាព្រះសិរាមេត្រីណាទៀតក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធសិរិមត្តពុទ្ធៈបានប្រាស់ដំណើរក្នុងលោកនៅក្នុងកាលដែលព្រះអង្គទ្រង់គង់នៅវត្តបុព្វារាមបុព្វារាមក្នុងសម័យយូរហើយព្រះសម្មាសម្ពុទ្ធក្នុងកាលមុនណាទៀតក្នុងកាលនោះគឺព្រះអរិយមេត្រីជាព្រះបរមពោធិសត្វសោយប្រជាតិជាស្ដេចចក្រពត្តិគឺព្រះបាទសង្ឃៈជាស្ដេចចក្រពត្តិត្រាធិរាជណាទៀតប៉ុន្តែដោយអធិស្រ័យឧបនិស្ស័យដែលព្រះអង្គប្រព្រឹត្តទៅដោយវីរិយៈបារមីប៉ុន្តែដោយចេតនាថាការដែលព្រះអង្គខ្លាំងក្លានៅក្នុងការធ្វើទានក្នុងការនោះសូម្បីតែសម្បត្តិសដាចក្រក៏ព្រះអង្គអាចដើម្បីនឹងលះបង់បានដែរព្រះអង្គទ្រង់គង់នៅលើប្រាសាទបរមៀនសេរីដែលជាប្រាសាទដ៏ប្រសើរប្រកបដោយរតនៈ7ប្រការគឺព្រះអង្គមាននៅចក្រវត្តចក្រវត្តនេះអាចនាំព្រះអង្គព្រមដោយចតុរង្គចតុរង្គសេនាណាទៀតគឺសេនាប្រកបដោយអង្គ4ហ្នឹងទៅដោយអាស្រ័យអំណាចនៃចក្រវត្តនោះហើយក៏ព្រះអង្គមាននៅមณีរតនៈលើកដាក់ដងទង់ដល់ពោះភ្លឺសុខសាយសត្វទេបានមានអសរតនៈសេះជារតនៈអាចដើម្បីហោះបានសិស្សថាទៀតតែឈ្មោះថារតនៈដោយសេចក្តីថាញ៉ាំងប្រទេសព្រះអង្គព្រះរាជាឲ្យត្រេកអរហត្ថីរតនៈមាននៅដំរីជារតនៈអាចដើម្បីញ៉ាំងប្រទេសព្រះអង្គឲ្យត្រេកអរព្រោះថាដំរីក៏អាចខុសបានទៅតាមឯដោអាកាសក្នុងកាលនោះមានកហបតីរតនៈដែលអាចដើម្បីនាំយកមាសប្រាក់សពកលែងមកបានសំដីទៅក្នុងទឹកក៏អាចនាំយកមកបានដោយងាយងាយព្រះនាយកៈរតនៈដែលជាបុត្រច្បងដែលអាចដើម្បីធ្វើជាបរិញ្ញាយកដឹកនាំនៅពួកចតុរង្គសេនាឬក៏ចាត់ចែងកិច្ចការព្រះរាជកិច្ចដោយសព្វគ្រប់បានប៉ុន្តែព្រះអង្គមានប្រតិត្រិះរិះថាបើសិនជាមានបុគ្គលណាហើយដែលអាចនាំដំណឹងថាមានពុទ្ធរតនៈដែលរូបតម្លៃមិនមានកាត់ថ្លៃមិនបានក្នុងលោកឬក៏ធម្មរតនៈសង្ឃរតនៈហ្នឹងមកប្រាប់យើងយើងនឹងបងយើងនឹងប្រគល់នៅសម្បត្តិចាស់នេះឯងឲ្យដល់បុគ្គលនោះហើយយើងនឹងទៅរកនៅរតនៈដែលមានតម្លៃមិនអាចប្រមាណបានព្រះអង្គមានប្រតិតែងត្រេះរិះក្នុងសន្តានជានិច្ចកាលយ៉ាងនេះឯងការដែលមានប្រតិត្រេះរិះដើម្បីចង់បានជួបនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃក្នុងកាលនោះព្រះអង្គទ្រង់គង់នៅលើបល្ល័ង្កដ៏ប្រសើររំចាំទទួលដំណឹងជានិច្ចកាលរឿយរឿយរាល់ថ្ងៃរាល់ខែនឹងព្រះអង្គពុំបានជ្រាបទេព្រះសម្មាសម្ពុទ្ធព្រះអង្គតែទ្រង់បានត្រាស់ដឹងនៅខាងឧត្តរប្រទេសឆ្ងាយអំពីព្រះបរមនិវេសព្រះអង្គត្រឹម16យោជន៍តែប៉ុណ្ណោះ16យោជន៍បើគិតទៅ1យោជន៍16គីឡូ16ដងទេជាគីឡូម៉ែត្រប្រមាណ100គីឡូទៅប៉ុណ្ណឹងទេបើគិតទៅមិនជាឆ្ងាយប្រមាណដែរប៉ុន្តែព្រះអង្គពុំទ្រង់បានជ្រាបនឹងហើយនៅឯនគរដែលព្រះសម្មាសម្ពុទ្ធសិរិមត្ត
ទ្រង់គង់នៅក្នុងវត្តពុទ្ធារាមនោះក្នុងកាលនោះនាមនាងទាសីម្នាក់ចិញ្ចឹមជីវិតដោយបំរើគេទំពាក់បំណុលគេប៉ុន្តែនាងទាសីនោះមានកូនប្រុសបួសជាសាមណេរក្នុងព្រះពុទ្ធសាសនាលោកកូនមានចិត្តនឹកអាណិតមេត្តាមានតំណងប្រាថ្នាថានឹងស្វែងរកនៅបច្ច័យ4ដើម្បីទៅលោះម្ដាយឲ្យម្ដាយបានធ្វើជាអ្នកជាដោយចិត្តកតញ្ញូកតវេទីក៏ប្រឹងប្រែងស្វែងរកបច្ច័យ4ទៅតាមស្រុកភូមិនិគមដើម្បីជួយដល់ម្ដាយជាព្រះមានគុណសាមណេរលោកនិមន្តអំពីទីកន្លែងដែលព្រះអង្គទ្រង់គង់នៅចុះមកខាងត្បូងរហូតមកដល់នគរដែលព្រះចៅចក្រពត្តិគ្រប់គ្រងនៅក្នុងបរមរាជនិវេសក៏ធ្វើដំណើរចូលទៅក្នុងព្រះនគរឆ្ពោះមុខទៅរកព្រះបរមរាជវាំងដោយមិនដឹងដំណើររបស់ខ្លួនទេចេះតែដើរទៅបំណងដើម្បីចង់ស្វែងរកនៅបច្ច័យ4យកទៅលោះម្ដាយឲ្យបានរួចអំពីទាសីនោះនឹងពួកអ្នកនគរមិនបានស្គាល់ថាជាអ្នកបួសទៀតនឹងចាំពីព្រោះចំណៃក្នុងកាលនោះលម្បាក់ធ្វើដំណើរទៅមកណាស់មិនមានរົດយន្តយានជំនិះអីជិះលឿនទៅមកដំណឹងក៏មិនសូវឆាប់ដឹងអញ្ចឹងក៏មិនទាន់ដឹងថាជាបាបវិចិត្រស្មានថាជាយក្សឬថាជាបិសាចចូលមកក្នុងភូមិស្រុកអញ្ចឹងក៏នាំគ្នាដេញគប់ដេញតួឯងវាយសាមណេរហ្នឹងសាមណេរនឹងឯងហេតុតែឧបនិស្ស័យហេតុតែបងដែលដឹងគុណម្ដាយហើយនឹងបារមីដែលបានបំពេញមកក្នុងឧបនិស្ស័យដ៏ល្អប្រសើររបស់សាមណេរណាទៀតក៏រត់ទៅរហូតដល់ទៅធ្វើដំណើរដែលភ័យខ្លាចគេដេញគប់ដេញគេទៅវិញហ្នឹងគឺថាគេចុះវាងឡើងទៅចូលទៅក្នុងព្រះបរមរាជវាំងពួកអ្នកយាមអ្នកការពារអីហ្នឹងទៅដេញផុតចាប់ផុតរហូតដល់ទៅព្រះរាជាព្រះបាទសង្ឃៈនឹងឯងពោតតេះឃើញអំពីលើវិមានរបស់ព្រះអង្គដែលទ្រង់គង់ប្រថាប់នឹងចាំឃើញគេដេញអ៊ូអែក៏មានព្រះអង្គការបញ្ជាឲ្យគេនាំយកសាមណេរនឹងមកគាល់ព្រះអង្គព្រះរាជាក៏បានសួរថាម៉ែមាណពអ្នកឯងឈ្មោះអីដល់មិនដឹងថាជាសាមណេរណាទៀតនឹងសាមណេរក៏ឆ្លើយថាមហាបពិតអាត្មាឈ្មោះសាមណេរចុះមិនបានជាមេនុបឯងហ្នឹងមានឈ្មោះតែសាមណេរអញ្ចឹងមហាបពិតអាត្មាដែលមានឈ្មោះតែសាមណេរពីព្រោះអាត្មាមិនធ្វើបាបជាខាងក្រៅហើយបំពេញបុណ្យកុសលជាខាងក្នុងយីសាមណេរឯងអញ្ចឹងមកហើយយ៉ាងណាដាក់ឈ្មោះឲ្យមេនុបឯងហ្នឹងឈ្មោះតែសាមណេរអញ្ចឹងមហាបពិតគឺព្រះអាចារ្យរបស់អាត្មាអញ្ចឹងព្រះអាចារ្យរបស់មេនុបហ្នឹងឈ្មោះអីដែរមហាបពិតព្រះអាចារ្យរបស់អាត្មាឈ្មោះព្រះវិខលមេនុបហេតុអីបានជាព្រះអាចារ្យរបស់អ្នកឈ្មោះថាព្រះវិខលអញ្ចឹងមហាបពិតបានជាឈ្មោះថាព្រះវិខលពីព្រោះព្រះអាចារ្យរបស់អាត្មានឹងជាព្រះសង្ឃរតនៈជារតនៈដែលកាត់ថ្លៃមិនបានឡើយព្រោះក្រំតែបានឮព្រះសង្ឃរតនៈទៀតព្រះរាជាកើតនៅបៃតិហើយក៏ហោះចាកអំពីរតនៈបល្ល័ង្ករបស់ទ្រង់
មកគង់ឈរនៅក្បែរសាមណេរទៀតដែលមិនអាចនៅលើរតនបល្ល័ង្កបានទៀតទេគ្រាន់តែប្រលុកប្រារព្ធឬថាមានប្រសង់រតនៈប៉ុណ្ណឹងក្នុងកាលនោះមិនទាន់ព្រះបាទទីនឹងឯងធ្លាក់ដល់ខែនប្រកបទីផងក៏ស្រាប់តែមានផ្កាឈូកផុសឡើងទទួលព្រះបាទទីនៃព្រះចៅចក្រពត្តិព្រះបាទសង្ខៈព្រះបាទសង្ខៈក៏បានគង់ចុះធ្វើនៅសេចក្តីគោរពអញ្ជលីកម្មចំពោះព្រះសាមណេរហើយក៏សួរតបទៅថាចុះហេតុអីបានជាមានប្រសង្ករតនៈអ្នកណាជាអ្នកដាក់ឈ្មោះឲ្យក្នុងតែនោះសាមណេរក៏បានឆ្លើយថាមហាបពិត្រគឺព្រះសិរីមត្តពុទ្ធៈដែលជាពុទ្ធរតនៈទ្រង់ប្រទាននៃនាមសង្ករតនៈនេះដោយការរងចាំមកយូរហើយណាទៀនគ្រាន់តែបានឮតែពុទ្ធរតនៈទៅប៉ុណ្ណឹងក៏ភ្លឹងទៅដោយវិសញ្ញ័យសន្លប់មកសន្ទុះទៀតពេលតិនឹងកើតខ្លាំងពេករហូតដល់ញាប់ញួរឲ្យសន្លប់បានព្រះរាជារបស់សង្ខៈនឹងជាព្រះបរមពោធិសត្វដែលនឹងបានប្រាស់ជាព្រះជាអាមេត្រីទៀតនាំតានោះឯងគឺងើបអំពីសន្លប់មកក៏បានសួរទៅសាមណេរថាព្រះពុទ្ធរតនៈសព្វថ្ងៃឥឡូវគង់នៅណាប្រថាប់នៅទីណាមហាបពិត្រព្រះអង្គទ្រង់គង់នៅឧត្តរប្រទេសនឹងកាលនោះព្រះរាជាប្របាទសង្ខៈក៏បានអភិសេកនៅសម្បត្តិស្ដេចចក្រទាំងអស់ដល់សាមណេរនោះឲ្យសាមណេរនឹងបានជាស្ដេចចក្រទៀតហើយទ្រង់ក៏លះបង់នៅសម្បត្តិចក្រនេះឯងដើម្បីធ្វើដំណើរទៅគាល់ព្រះសម្មាសម្ពុទ្ធដោយមួយព្រះអង្គឯងនឹងដោយអំណាចបណ្ឌិតសាលរបស់សាមណេរដែលបំពេញអំពីអតីតកាលក្នុងជាតិជាពុទ្ធេកតបញ្ញតាបុគ្គលណាទៀតគឺជាអ្នកបានធ្វើបំទុកហើយក្នុងការមុននោះមួយផងនឹងបច្ចុប្បន្ននឹងឯងក៏បានតម្កល់ខ្លួនដោយប្រតិអតសមាបនិធិក្នុងការដែលដឹងគុណមេត្តាជាព្រះស្រីរបស់ខ្លួននេះដែលបានធ្វើជាទាសីខ្ញុំគេនេះនឹងណាបងច្រើនណាស់កូនប្រុសស្រីគោរពដឹងគុណមេត្តាបីដាហ្នឹងគឺមានឧបការៈគុណអាចដើម្បីឲ្យបងអំពីអតីតៈដែលមានទាំងប្រមាណទាំងប្រមាណណាមានឱកាសមានការដើម្បីឲ្យផលហ្នឹងជាឧបការៈជាបច្ច័យសម្បានណាស់រហូតដល់បានជាស្ដេចចក្រអភិសេកសំប្រូនក្រោយបងដែលបានធ្វើទុកហើយក្នុងកាលមុនហើយម្ដាយនឹងក៏បានជាមេត្តារបស់ស្ដេចចក្រពត្តាធិរាជរួចពីទាសីមកបានដល់តែប៉ុណ្ណឹងរឿងហ្នឹងគឺថាសត្វតិជនៈមានបំបានធ្វើទុកហើយនឹងកូនប្រុសស្រីក្តីនិករលឹកដល់មេត្តាបេតាដែលជាស្រែបំដល់ប្រសាចំណែកព្រះបាទសង្ខៈធ្វើដំណើរទៅកាន់ទិសខាងជើងទៀតមិនមានរិទ្ធដើម្បីហោះទៅដល់ចក្ររតអីទេព្រោះអភិសេកឲ្យដល់សាមណេរអស់ហើយធ្វើដំណើរដោយព្រះបាទទាទៀតពេញមួយថ្ងៃពីព្រលឹមទៅប្រលប់អញ្ចឹងមកណាដោយព្រះបាទទារបស់ព្រះអង្គមានស្បែកនឹងស្បើងខ្ចីដោយព្រះអង្គជាសកលបាលជាតិដើរពេញមួយថ្ងៃបែកស្បែកនឹងទៀនហូរឈាមឲ្យទៅឆ្លាក់តាមផ្លូវដោយអាស្រ័យគេសម្រាប់សត្វហើយហូរឈាមចេញអំពីកំពង់កសត្វទៅតាមផ្លូវហ្នឹងគឺថាឈាមចេញអំពីបាទារបស់ព្រះអង្គតាមផ្លូវហ្នឹងដាបចូលប្រហូតរហូតដល់ទ្រាំយាមទៅតទៅទៀតមិនបានតែដោយសេចក្តី
វិរិយៈបារមីសេចក្តីជាជាមគឺក្រាស់ទៅដោយសេចក្តីជាជាមក្នុងកាលនោះក៏សុខចិត្តលុតនៅព្រះជង្គង់លុតនៅព្រះជង្គង់ហើយនឹងកែងដៃទាំងកែងដៃនឹងឯងលូនទៅដោយជង្គង់នឹងកែងដៃដើម្បីគាល់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដំណើរតាមផ្លូវដោយជង្គង់នឹងកែងដៃបានប្រមាណ3ថ្ងៃទៀតក៏ត្រូវសឹកដាច់ហូរឈាមដោយប្រវត្តិដែរលែងធ្វើដំណើរដោយជង្គង់នឹងកែងដៃទៅរួចក៏ក្រាបចុះលើផែនដីគ្រឹបខំប្រឹងលូនទៅដោយទ្រូងរបស់ព្រះអង្គទៀតនេះជាដំណើរដើម្បីទៅរកពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈនឹងក្នុងដំណើរដែលទៅយ៉ាងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានព្រះមហាករុណាសម្មាបត្តិញាណទ្រង់ជ្រាបព្រះអង្គក៏ទ្រង់នាំយកនៅរត់ដែលព្រះអង្គទ្រង់និមិត្តមួយលើដែលព្រះអង្គនិមិត្តជាមាននុកដើម្បីមកទទួលព្រះព្រំពោធិសត្វព្រះសាមេត្រីដោយអាស្រ័យប្រតិកម្មណាមុនដំបូងហ្នឹងក៏ពោលថាអ្នកចូលជិះចេញទៅអ្នកធ្វើដំណើរដោយទ្រូងយ៉ាងនេះទៅផ្លូវយើងណាប្រវត្តិសង្ខៈពោលថាយើងមានព្រះសម្មាសម្ពុទ្ធជាប្រមុខមានព្រះសម្មាសម្ពុទ្ធជាអារម្មណ៍យើងមិនអាចគិតចេញអំពីដំណើរផ្លូវដែលយើងទៅរកពុទ្ធទេបើអ្នកត្រូវការដោយដំណើរអ្នកចូលបោះពីលើយើងចុះនេះជាការសម្ដែងឲ្យឃើញថាការដែលព្រះអង្គមានបតីតាំងត្រង់ទៅរកព្រះពុទ្ធព្រះអង្គមិនងាករេព្រះអង្គមិនរៀថយព្រះអង្គមិនគិតចាក់ផ្លូវដែលប្រព្រឹត្តទៅដើម្បីគាល់ព្រះទេនេះជាផ្លូវតាមការអធិដ្ឋានចិត្តរបស់ព្រះអង្គតាមការដែលព្រះអង្គសម្ដែងបតីដើម្បីលះបង់នូវសម្បត្តិស្ដេចចាក់ទៅគាល់ព្រះពុទ្ធព្រះអង្គមិនងាករេមិនរៀថយតាមផ្លូវចិត្តឡើយដោយដំណើរផ្លូវរបស់ព្រះអង្គនេះជាសតិភាពតាមពិតដំណើរផ្លូវក្រំតែព្រះអង្គប្រមៀលប្រកាយបន្តិចទៅក៏គិតផុតទៅហើយតែនេះជាការសម្ដែងឲ្យឃើញបតីរបស់ព្រះអង្គដែលមើងម៉ាត់មិនងាករេចេញអំពីប្រពុតពធប្រសំឡើងក្នុងការនោះព្រះសម្មាសម្ពុទ្ធក៏មានប្រពុតរីកាថាបើអ្នកត្រូវការគាល់ព្រះសម្មាសម្ពុទ្ធអ្នកចូលឡើងរតេះមកព្រះបាទសង្ឃៈក៏បានព្រមឡើងរតេះព្រោះថាជាដំណើរទៅគាល់ព្រះសម្មាសម្ពុទ្ធពិតទេក្នុងការនោះមានទេពអប្សរម្នាក់បាននិមិត្តជាមេនុកនាំយកនៅកញ្ចប់អាហារជាតិទឹកបណ្ដៃមកផ្សាយដល់ព្រះធម្មានុភាក្នុងកាលនោះហើយព្រះធម្មានុភាទៅទទួលតាំងនៅក្នុងភាពជាព្រះអង្គមេនុកនៅឡើយហ្នឹងឲ្យបើព្រះបាទសង្ឃៈហើយសកទេវរាជក៏នាំយកនៅទឹកជាតិទឹកយកមកផ្សាយដល់ព្រះអង្គព្រះអង្គប្រទានឲ្យព្រះបាទសង្ឃៈដោយអំណាចឲ្យជារសជាតិទឹកក៏បានធ្វើឲ្យជំងឺទុកពលភាពរោគទាំងឡាយបានជាសះស្បើយក្នុងរដូវនោះឯងទៀតទីផុតក៏បានដល់នៅវត្តពុទ្ធារាមនៅពេលដែលបានដល់នៅវត្តពុទ្ធារាមនេះក្នុងកាលនោះព្រះអង្គក៏រំសាយរិទ្ធទ្រង់គង់នៅលើពុទ្ធាសនៈដ៏មានសិរីបាទសង្ឃៈចុះចាកពីរដ្ឋរដ្ឋនោះក៏វិនាសបាត់ទៅហើយក៏បានឃើញនៅពលិរស្មី6ពួររបស់ព្រះសម្មាសម្ពុទ្ធសិរីមត្តៈដែលប្រកបដោយសិរីក្នុងកាលនោះវិសញ្ញ័យក៏មកដល់ទៀតទាំងសន្លប់បាត់ស្មារតីដោយសិរីថាសិរីប្រាថ្នារបស់ខ្លួនមកគាល់ព្រះធម្មរាជាបានសម្រេចហើយ
ព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធានុភាពមានព្រះពុទ្ធដីកាថាមនីអ្នកដែលចម្រើនបំណងរបស់អ្នកដើម្បីមកកល់កថាគឺអ្នកបានសម្រេចហើយអ្នកចូលមានស្មារតីឡើងវិញចុះក្នុងពេលនោះឧបាសង្ឃៈមានស្មារតីឡើងក៏បានលូនចូលទៅរកព្រះដែលមានប្រភាកចិត្តហើយក៏មានព្រះរាជាថាបបិទ្ធព្រះអង្គដែលចម្រើនព្រះអង្គជានាយកលើលោកព្រះអង្គជាទីពឹងនៃសត្វលោកសូមព្រះអង្គជាទីពឹងរបស់ខ្ញុំសូមព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ដើម្បីខ្ញុំព្រះអង្គបានស្ដាប់ព្រះរាជានុភាព្រះអង្គទ្រង់ត្រាស់ថាមនុស្សអ្នកដែលចម្រើនតតតថាគតនឹងសម្ដែងនៅនិព្វានធម៌ដែលជាធម៌កំពូលលើធម៌ទាំងពួងឲ្យអ្នកបានស្ដាប់អ្នកជួយយកចិត្តទុកដាក់ស្ដាប់ដោយប្រតិចិត្តបកណាព្រះអង្គក្នុងការនោះព្រះដានុភាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះគាថាធម្មបទដែលប្រົບចំពោះព្រះនិព្វានទៀតដោយសេចក្តីថាព្រះនិព្វានជាធម៌ដែលមិនមានកង្វល់ព្រះនិព្វានជាធម៌ដែលមិនមាននៅសេចក្តីប្រកាន់ជាទីពឹងជាទីដែលត្រូវរួចផុតអំពីជារានិងមរណៈព្រះសម្មាសម្ពុទ្ធសម្ដែងគុណលក្ខណៈនៃព្រះនិព្វានដោយសន្តិបត្តិបានត្រឹមមួយព្រះគាថាក្នុងការនោះប្រដាប់សង្ឃៈក៏មានព្រះរាជាខត់ព្រះដានុភាពថាបបិទ្ធព្រះអង្គបានចម្រើនសូមព្រះអង្គឈប់សម្ដែងតទៅទៀតចុះព្រះអង្គសម្ដែងត្រឹមតែប៉ុណ្្នេះបានហើយក្នុងការនោះកាលដែលព្រះដានុភាពព្រះអង្គទ្រង់ឈប់ហើយប្រដាប់សង្ឃៈក៏បន្តទៅដោយសេចក្តីថាការដែលខ្ញុំព្រះអង្គបានស្ដាប់ព្រះធម៌របស់ទ្រង់ត្រឹមតែប៉ុណ្្នេះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅនិព្វានធម៌ដែលជាធម៌ផុតចាកធម៌ទាំងពួងដែលជាធម៌យ៉ាងកំពូលលើធម៌ទាំងពួងយ៉ាងនេះខ្ញុំព្រះអង្គមិនអាចដើម្បីមានអ្វីសម្រាប់បូជាព្រះធម៌ដែលព្រះអង្គសម្ដែងនេះតទៅទៀតទេព្រោះថាការដែលខ្ញុំព្រះអង្គបានស្ដាប់ប៉ុណ្នេះហើយខ្ញុំនឹងត្រូវយកជីវិតរបស់ខ្ញុំនេះឯងបូជាដល់ព្រះធម៌នេះគឺប្របាទសង្ឃៈដែលឆ្លាត់ព្រះដែលមានរូបភាពមិនឲ្យសម្ដែងតទៅទៀតនោះពីព្រោះថាខ្លួននឹងត្រូវយកជីវិតបូជាព្រះធម៌ដែលសម្ដែងអំពីព្រះនិព្វានមួយប្រកាសថានឹងគឺអស់ទៅហើយអត់មាននៅអីដើម្បីបូជាតទៅទៀតទេព្រោះជីវិតត្រូវបូជាព្រមព្រះធម៌មួយគាថានឹងទៅហើយនោះបានជាត្រូវឆ្លាត់មិនឲ្យព្រះអង្គសម្ដែងតទៅទៀតនោះណាទៀតក្នុងពេលនោះឯងប្របាទសង្ឃៈដែលបានជ្រាបទៅដល់គុណតម្លៃនៃព្រះធម៌ដែលថ្លៃថ្កចាក់លោកណាទាំងដែលមិនអាចដើម្បីមានអ្វីប្រៀបផ្ទឹមស្មើបានព្រះអង្គត្រូវតែបូជានៅសិស្សៈរបស់ព្រះអង្គណាគឺថាបបិទ្ធព្រះអង្គដែលចម្រើនក្បាលរបស់ខ្ញុំព្រះអង្គនេះគឺជាអវយវៈដ៏កំពូលផុតលើអវយវៈទាំងឡាយទាំងពួងមានដៃជើងជាដើមដើម្បីឲ្យសន្ននឹងព្រះនិព្វានធម៌ដែលកំពូលលើធម៌ទាំងពួងខ្ញុំព្រះអង្គសូមបូជានៅសិស្សៈព្រះអង្គក៏យកព្រះអ្នកខគឺក្រចករបស់ព្រះអង្គដែលរឹងដូចជាសត្រាវុធយកទៅឈឿនកាត់កករបស់ព្រះអង្គក្នុងកាលនោះបបិទ្ធព្រះសិរីមត្តសម្ពុទ្ធជាម្ចាស់សូមព្រះអង្គបានសម្រេចនៅអមតៈគឺព្រះនិព្វានមុនចុះអិលិនីសៃសទេនេអ្នកបច្ចតោយាមិនិព្វាននន្តិខ្ញុំព្រះអង្គដែលអំណាចដែលបានថ្វាយនៅសិស្សៈជាទាននេះសូមឲ្យខ្ញុំព្រះអង្គបានសម្រេចនៅព្រះនិព្វានក្នុងកាលជាខាងក្រោយពោលបានមួយប្រជាថាណាទានក៏ចុកតិចិត្តក្នុងពេលនោះមកដល់ព្រឹកហើយក៏បានបដិសន្ធិក្នុងទេវលោកជាន់ទី4គឺឋាន80ឋាន80
នេះគឺថាជាការបូជាជីវិតដល់ក្រៃលែងណាទៀតនឹងដោយអំណាចឈាមដែលហូរចេញអំពីប្របានក្នុងដំណើរទៅកលទេសដែលមានរុភៈគឺនាំឲ្យព្រះអង្គព្រះសាមេត្រីមានការឈូសផុសឡើងត្រួតប្របាគ្រប់គ្រប់ដំណើរជំនាញព្រះអង្គនិងមានដើមកាត់ប្រព្រឹត្តកើតឡើងនឹងដោយអំណាចឈាមដែលចេញអំពីកសណាទៀតគឺធ្វើឲ្យព្រះអង្គមានពលិយឆោតបានរាំងសៃសត្វសាយទៅ10000ចក្រវាលទៀតដែលព្រះអង្គបានប្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងបានថាយើងសត្វថ្ងៃមានបញ្ញាខណ្ឌមានជីវិតរឿងអីដែលថាមិនបូជាព្រោះថាបញ្ញាខណ្ឌយើងគ្រប់គ្នាមិនប្រកែដូចជាព្រះបាទសង្ឃជាស្ដេចចក្រទេគួរតែលះបង់គួរតែឃើញទុកនៃពុទ្ធហង្សសរណង្គជហាមិតហំមង្គសរណង្គជហាមិសង្ឃហង្សសរណង្គជហាមិនេះគឺជាបទទំនួញអានន្តថាអោព្រះគុណអើយមែនណែយូឡើយរាំងត្រង់ញៀនអើយយៀងចូលបានណាប់ពេលចូលខ្ញុំអានន់ណែនៃកំព្រាខ្ញុំតែងធ្លាប់ក៏រប់មេមយទាំងឯไงยบสับเวลีเอยไปสร้างเรียกคงกีนอนเฮียนี่เอ้ยดองมอกถวายกันแลតែងសៃយ៉ាងអើអើយខ្ញុំអើយបងច្រាំងអើយ
សពសពកាលេយយពុំមានចិនន័យណាខ្ញុំខ្វល់ខ្វាយឯសពវេលាពេលព្រឹកសោយព្រះស្ទន់នៃយោយខ្ញុំមេអានន់នាំមកផ្គងអើយយោយពីថ្ងៃនេះទៅហោព្រះបងចោលខ្ញុំអើយអាណានអើយហើយពេលយីតេបិណ្ឌបាទនេយអើយខ្ញុំឯងសង្វាតតាមភកវន្ណេយយហើយនឹងពេលត្រង់ឆាន់ខ្ញុំអានន់នេតែងបង់ផាត់ព្រះរាមតេទីណាខ្ញុំឯងឧស្សាហ៍ប្រតិបត្តិនេយយអីលូវនេះព្រះចំក្សត្រទ្រង់កាត់
ចោលខ្ញុំមេងអើយអានណានេហើយពេលសោយព្រះសៃយ៉ាងអើយអើយព្រះនេះជាម្ចាស់សោយក្រយ៉ាយខ្ញុំបានព្រះពុទ្ធណាធ្វើបូជាងើតតៃមកពេលស្រង់និងពេលផ្ទំអើយអើយខ្ញុំអើយអានន anh bóng phát nơi ơi xăm rách rê a ra hát phi vân niệm chắp mê ដល់ណពីអនហោ